ទាំងអស់គ្នាឃើញវីដេអូនេះហើយច្បាស់ជាដឹងហើយថានៅក្នុងសាច់រឿងអីហើយនិយាយពីថាមុខម្នាក់ម្នាក់ប្រឡាក់ឡើងជំមូសហ្មងហើយដែលសំខាន់ណាគឺថតទាំងហាភ្លៀងទៀតនិយាយទៅគឺស៊ូខ្លាំងមែនតើមិនថាមេឃភ្លៀងឬក៏ថ្ងៃយប់មិនគឺត្រូវតែថតហ្មងហើយបើកលេចមកមើលសក់ខ្ញុំវិញអ្នកទាំងអស់គ្នាប្រហែលថ្ងៃហ្នឹងណាគឺខ្ញុំអត់បានកក់ទេអញ្ចឹងហើយសក់ឡងស្អិតឡើងជពាក់ចូលគ្នាហ្មងអ្នកទាំងអស់គ្នាអញ្ចឹងហើយគឺថាពិបាកនៅខ្លាំងមែនតើហើយឥឡូវហ្នឹងគឺខ្ញុំត្រូវតែមកកក់សក់ហើយក៏ដូចជាប្រាប់ពីវិធីដែលខ្ញុំថែសក់ជាប្រចាំថ្ងៃជាដំបូងគឺយើងត្រូវកក់សក់យើងឲ្យបានស្អាតអញ្ចឹងសិនណាអ្នកទាំងអស់គ្នាហើយគឺយើងមកធ្វើការអប់សក់អ្នកទាំងអស់គ្នាក្រែមអប់សក់ដែលខ្ញុំប្រើជាប្រចាំថ្ងៃនេះគឺជាក្រែមអប់សក់ Lolane Natural ចាតែវាជួយផ្ដល់សំណើមដល់សរសៃសក់យើងបានខ្ពស់ហើយដែលសំខាន់ណាស់គឺជួយធ្វើឲ្យសក់យើងហ្នឹងត្រង់ភ្លឺលាស់លងមើលទៅបែបធម្មជាតិហ្មងហើយតែគាត់មានបញ្ហាសក់ស្ងួតសក់សំពងអីហ្នឹងណាគឺល្អប្រើខ្លាំងមែនតើបើនិយាយពីក្លិនវិញអ្នកទាំងអស់គ្នាឡើងក្អូបហ្មងហើយមិនឲ្យគ្នាក្អូបមិនសំឡើងចេញពីកាលីលីពណ៌សនេះពេលដែលលាងទឹកហ្នឹងអ្នកទាំងអស់គ្នានិយាយពីថាស្រឡាញ់សក់ខ្លួនឯងខ្លាំងមែនតើហ្មងដោយសារអីគឺថាឡើងអាលុញទៅមិនចាំបាច់និយាយអ្នកទាំងអស់គ្នាមើលខ្លួនឯងទៅគឺខ្ញុំក៏សក់ញ័រហើយអញ្ចឹងគឺខ្ញុំត្រូវលាបសេរ៉ូមមកតង់ទៀតដើម្បីឲ្យសក់យើងនេះវាកាន់តែស្អាតហើយសេរ៉ូមដែលខ្ញុំប្រើនេះគឺជាសេរ៉ូម Lolane Natural ដូចគ្នាពិសាសេរ៉ូមវិញអ្នកទាំងអស់គ្នាគេស្រួលលាបខ្លាំងមែនតើអត់ធ្វើឲ្យសក់យើងស្អិតទេហើយជួយបំប៉នឲ្យសក់យើងមានទម្ងន់មានសុខភាពល្អការពារពីសារធាតុពុលហើយដែលសំខាន់នោះគឺចម្រាញ់ចេញពីសារ៉ាយសមុទ្រខៀវទៀតដែរនិយាយទៅគឺល្អប្រើខ្លាំងមែនតើហ្មង។